Radio Free Asia. នេះគឺជាការជិះកង់របស់យុវជនស្ម័គ្រចិត្តប្រមាណ100នាក់មកពីសាកលវិទ្យាល័យមួយចំនួនក្នុងរាជធានីភ្នំពេញនៅថ្ងៃទី29វិច្ឆិកាក្រោមការឧបត្ថម្ភរបស់អង្គការកម្មវិធីអភិវឌ្ឍធនធានយុវជនហៅកាត់ថា YRDP ការជិះកង់នេះគឺជាផ្នែកមួយនៃយុទ្ធនាការបើកចំហព័ត៌មានអំពីវិស័យឧស្សាហកម្មនិសារណកម្មឬការទាញយកផលពីធនធានរ៉ែគ្រប់ប្រភេទនៅកម្ពុជាដូច្នេះនៅពេលដែលធនធានទាំងនោះត្រូវបានដកហូតយកធនធានទាំងនោះមិនអាចកើតឡើងវិញបានទេក្រុមយុវជនទាមទារក្រោមប្រធានបទតម្លាភាពក្នុងការបើកចំហព័ត៌មាននាំមកនៅការអភិវឌ្ឍហើយរដ្ឋាភិបាលនិងក្រុមហ៊ុនសាជីវកម្មទៅលើរ៉ែគឺគាត់បើកចំហព័ត៌មានដល់ប្រជាពលរដ្ឋនិងយុវជនក្នុងប្រទេសទាំងមូលយល់ដឹងពីវិស័យហ្នឹងថាតើនៅពេលគាត់បានថវិកានិងបានផលប្រយោជន៍ពីវិស័យឧស្សាហកម្មសន្តិកម្មហ្នឹងគឺថាគាត់យកថវិកាទាំងអស់ហ្នឹងទៅអភិវឌ្ឍលើអីទីមកគឺជាប្រទេសមួយដែលមិនលើកម្ពុជាប៉ុន្មានទេប៉ុន្តែដោយសារតែគេធ្វើអាជីវកម្មនៃការបូមប្រេងអញ្ចឹងគេបានបែងចែកកញ្ចប់ថវិកានៃការបូមប្រេងអញ្ចឹងមានន័យថាបើយើងសង្កេតមើលទៅគឺប្រទេសគេគឺមានការអភិវឌ្ឍមើលទៅដូចជាលឿនជាងនៅក្នុងប្រទេសកម្ពុជាអញ្ចឹងខ្ញុំគិតថាបើសិនជាបើយើងធ្វើការបូមប្រេងនៅក្នុងប្រទេសកម្ពុជាហើយបើយើងអាចបែងចែកកតបថាវិការលុយដូចជានៅប្រទេសទីមួយខ្ញុំគិតថាប្រទេសកម្ពុជានឹងអាចចម្រើនលឿនជាងនោះហើយក៏ល្អជាងនោះដែរក្បួនជីកកង់បានចេញដំណើរពីទីស្នាក់ការនៃអង្គការ YRDP ឆ្ពោះទៅវត្តចន្លងមលូស្ថិតក្នុងសង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញដែលមានចម្ងាយប្រមាណ20គីឡូម៉ែត្រទោះបីមានការនឿយហត់បន្តិចតែក្រុមយុវជនបានឲ្យដឹងថាពួកគេសប្បាយចិត្តត្បិតពួកគេបានជួយធ្វើកិច្ចការសង្គមមួយនេះខ្ញុំបានអួនឈិនទូរទស្សន៍អាស៊ីសេរីរាយការណ៍ពីរាជធានីភ្នំពេញ